สวัสดีคุณลุงลูกสไลน์เนี่ยเนียงกัญญาวันมกันเนี่ยตีปรมีนทำไมPichanel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅពេលនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីចែកជូនដល់ប្រិយមិត្តដែលតាក់ទងទៅនឹង សង្ស័យឡើងរបស់អ្នកនាង Date Malina ជួបគ្រោះថ្នាក់ចរាចរណ៍ទៀតហើយ ទើបបានជាលោកឌួងឆាយចេញមកនិយាយចំចំបែបនេះថា នៅកាលពីយប់ថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2022 បានមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តស៊េរីទំនើបម៉ាករេងរ៉ូវើនិងម៉ូតូមួយគ្រឿងបុកចំផ្នែកខាងឆ្វេងកង់ក្រោយរថយន្តបណ្ដាលឲ្យរងការខូចខាតទាំងសងខាងទីតាំងកើតហេតុស្ថិតនៅតាមបណ្ដោយផ្លូវ 214 កែងនិងផ្លូវ 51ក្នុងសង្កាត់បឹងរៀងខណ្ឌដូនពេញរាជធានីភ្នំពេញ យ៉ាងណាទៅមិញក្រោយបានឃើញហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយនេះហើយ ឃើញថាលោកឌួងឆាយដែលជាអតីតស្វាមីរបស់អ្នកនាងដេតម៉ាលីណា បានចេញមកធ្វើការពោលពាក្យបែបនេះថា មូលបង្កាច់ខ្ញុំថ្ងៃមុន កម្ពីមានពិត មិនចាំជាតិក្រោយទេ អស់រ៉រយខ្ញុំមួយ ធ្វើមិនតាន់ហើយផង ឥឡូវអស់ឡានមួយទៀត ខំដើរផឹក តិចទៀតទៅនាង ធ្វើជាមនុស្សរៀនហ៊ាន បាទធ្វើហ៊ានទទួល កុំគិតវេស អាណិតកូនខ្ញុំជាទីបំផុត ជាពិសេសកូនស្រីពៅគ្នានៅតូចពេក សូមបញ្ជាក់ផងដែរថា ចំពោះម្ចាស់រថយន្ត Range Rover ដែលបានជួបគ្រោះ បាទថ្នាក់ចរាចរ នេះយើងនៅមិនទាន់ដឹងថាអ្នកណាជាម្ចាស់នោះទេ ប៉ុន្តែ ឃើញលោកឌួងឆាយបង្ហោះសំណេរបែបនេះ យើងអាចនឹងដឹងហើយ ថាអ្នកណាជាម្ចាស់រថយន្តមួយនេះ អញ្ចឹងបងប្អូនទាំងអស់គ្នា បាទ លោកឌួងឆាយចេញមុខមកបង្ហោះណា តែមិនបានបញ្ជាក់ថា ឈ្មោះអី បាទអ្នកណាទេ គាត់ថាបង្ហោះសារអាណិតកូន ណាប្រិយមិត្តបាទអាណិតកូនរបស់គាត់ ដែលគ្នានៅតូចអញ្ចឹងទៅ ហើយគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅរាជធានីភ្នំពេញ បាទដោយរថយន្ត Range Rover បាទប៉ះជាមួយនឹងបាទម៉ូតូមួយគ្រឿងឃើញថាបាទខ្ទេចតែម្ដងបាទផ្នែកខាងមុខម៉ូតូ បាទហើយជនរងគ្រោះហ្នឹងមិនដឹងថាយ៉ាងម៉េចហើយទេមកដល់ពេលនេះ នៅប្រិយមិត្ត បាទមកដល់ពេលនេះ អញ្ចឹងបងប្អូនបាទទាំងអស់គ្នាចូលរួម comment បាទម្នាក់មួយផង ហើយបើសិនជាលើកទៅ លើសលោះត្រូវខុស ដោយប្រការណាមួយនោះក៏សូមបាទខន្តីអភ័យទោសជាចុងក្រោយអដ្មីនបាទស្តង់ដាសូមជម្រាបលា